តើសិជនជីទីគោរពប្រមុខការទូតអាមេរិកបានបញ្ជាក់ឲ្យដឹងថាបੰដាប្រទេសជាសមាជិកនៃទីបញ្ជាការ UN ប្រយោជន៍បរំចំពោះការដែលចិននិងរុស្ស៊ីជួយកូរ៉េខាងជើងកិច្ច web ពីតនកម្មអន្តរជាតិនេះបើតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទើនៅថ្ងៃអង្គារទី14ខែវិច្ឆិកាឆ្នាំ2023 នៅថ្ងៃអង្គារសប្តាហ៍នេះប្រមុខការទូតសារព័ត៌មានអាមេរិកបានលើកឡើងថាបੰដារដ្ឋជាសមាជិកនៃអង្គការសហប្រជាជាតិដែលទទួលបន្ទុកអនុវត្តបົດឈប់បាញ់សង្គ្រាមកូរ៉េគឺសត់តែមានក្តីប្រួយបារម្ភដូចគ្នាចំពោះការដែលចិនហើយនឹងរ៉ូស៊ីគំពងជួយកូរ៉េខាងជើងពង្រឹងសមត្ថភាពយោធាតាមរយៈការជួយទីក្រុងភុងយ៉ាង ទឹកពហុស្ពិទនកម្មរបស់ UN នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃអังกฤษទី14ខែវិច្ឆិកាឆ្នាំ2023 រដ្ឋមន្ត្រីការទូតអាមេរិកលោក Lloyd Austin បានថ្លែងដូចខាងលើនៅឯកិច្ចប្រជុំមួយក្នុងប្រទេសកូរ៉េខាងត្បូងជាមួយប្រមុខការទូតនិងក្រុមអ្នកតំណាងមកពីប្រទេសអារ៉ាប់ចំនួន17ដែលជាសមាជិកនៃទីបញ្ជាការសហប្រជាជាតិឬ UN Commands ដែលហៅកថា UNC ដែលជាស្ថាប័នទទួលបន្ទុកខ្លលាមើនិងអនុវត្តបົດឈប់បាញ់សង្គ្រាមកូរ៉េ លោកអូស្ទីនបាននិយាយដូចនេះថាពួកយើងមានក្តីកង្វល់ជាខ្លាំងចំពោះការដែលចិននិងរុស្ស៊ីកំពុងជួយកូរ៉េខាងជើងពង្រឹងសមត្ថភាពយោធាតាមរយៈការជួយទៅក្រុងភូជាងកិច្ចវេះពីតន្តកម្មរបស់ក្រុមប្រឹក្សាសន្តិសុខ UN ពួកយើងក៏មានក្តីបារម្ភផងដែរចំពោះការកើនឡើងនាពេលថ្មីថ្មីនេះនៃកិច្ចសហប្រតិបត្តិការយោធារវាងរុស្ស៊ីនិងកូរ៉េខាងជើង ទីក្រុងវ៉ាស៊ីនតោនបានចោតប្រកាសកូរ៉េខាងជើងពីការប្រកួតគុងសម្ព្រះយោធានិងសហភាពអយរុស៊ីដើម្បីប្រាស្រ័យក្នុងសង្គ្រាមនៅអ៊ុយក្រែនហើយចោតទីក្រុងមូស្គូពីការបដិលការគ្រប់គ្រងផ្នែកបច្ចេកទេសយោធាដើម្បីជួយដល់ទីក្រុងភុងយ៉ាងជាការតបស្នង តែងកូរ៉េខាងជើងនឹងរុស្ស៊ីស្តតែបានប៉ដេស័យដូចគ្នាចំពោះការចាប់ប្រកាសរបស់សហរដ្ឋអាមេរិកបើទោះបីជាមេដឹកនាំនៃប្រទេសទាំងពីរបានសន្យាបង្កើនកិច្ចសហប្រតិបត្តិការយោធាឲ្យកាន់តែជិតស្និទ្ធនៅពេលលោកគីមចុងអ៊ុននិងលោកវ្លាឌីមៀពូទីនបានជួបគ្នានៅតំបន់ចុងបូពានៃប្រទេសរុស្ស៊ីកាលពីខែកញ្ញាកន្លងទៅក៏ដោយរីឯចិនដែលជាសម្ព័ន្ធមិត្តជិតស្និទ្ធបំផុតរបស់កូរ៉េខាងជើង ផ្លូវបានអាងថាខ្លួនប្រកັນខ្ចប់ចិននិចនៅកតាបកិច្ចអន្តរជាតិគួបបញ្ជាក់ថាអំឡុងសង្គ្រាមកូរ៉េឆ្នាំ1950-1953ចិននិងអតីតសភាបសូវៀតបានគ្រប់គ្រងកូរ៉េខាងជើងក្នុងការប្រយុទ្ធជាមួយកងកម្លាំងរបស់ UN ដែលដឹកនាំដោយสหรัฐអាមេរិក ជនក្នុងកូរ៉េខុងជើងគឺជាភិក្ខុនៃប័តឈប់បាញ់ជាមួយ UNC ក្រុមប្រទេសទាំង17នៃ UNC ដែលរួមមានទាំងសហរដ្ឋអាមេរិកចក្រភពអង់គ្លេសអូស្ត្រាលីនិងជប៉ុន បានបញ្ជូនកងទ័ពឬការផ្ដោលការគ្រប់គ្រងផ្នែកវិជ្ជាសំឡងសង្គ្រាមនោះបង្កើតឡើងកាលពីឆ្នាំ1950ទីបញ្ជាការសហប្រជាជាតិមានភារកិច្ចស្ដារសន្តិភាពនិងអនុវត្តបទឈ្បាញ់សង្គ្រាមកូរ៉េហើយដាក់តួនាទីជាមជ្ឈបាយសម្រាប់ដំណាក់តំណងជាមួយកូរ៉េខាងជើង UNC ស្ថិតក្រោមការដឹកនាំរបស់មេបញ្ជាការនៃកងកម្លាំងយោធាអាមេរិកដែលឆោះចង់នៅកូរ៉េខាងត្បូង ការ២ថ្ងៃច័ន្ទសប្តាហ៍នេះកូរ៉េខាងជើងបានហៅ UNC ថាជាឧបករណ៍សម្រាប់ប្រជុំមុខគ្នារបស់សារព័តអាមេរិកដែលมันមានពាក់ព័ន្ធជាមួយអង្ការសហប្រជាជាតិទាល់តែសោះហើយជាអង្ការសង្គ្រាមខុសច្បាប់មួយដែលចាំបាច់ត្រូវតែរំលងចោលប្រសិនបើចង់ទប់ស្កាត់ការផ្ទុះឡើងនៃសង្គ្រាមសាជាថ្មីនៅឧបទ្វីបកូរ៉េ។